អ្នកមានរក្សាខ្សត់ឯងណាឯងថ្ងៃមួយថ្ងៃហើយចុះមួយថ្ងៃមួយថ្ងៃមួយថ្ងៃមិនមួយថ្ងៃមិនមួយថ្ងៃពីរថ្ងៃណាឯងវាមិនជួយគិតរឿងលុយរឿងកាក់អីទាំងអូមេត្តាករណាខ្ញុំកំពុងរៀបចំនេះទៅបន់គេនេះបន់ផ្កាគេនេះអូបន់បោញស្អីបានស៊ីអីបន់ហ្នឹងឯងធ្វើបន់ខ្លះទៅមើលធ្វើបន់អត់បានប្រយោជន៍អីទេគិតរឿងអញចងការលុយណងៃ10000កា5000ពេលឯងងាប់ទៅដាក់លុយនឹងក្នុងមឈូសទៅចាយកើតអីអញមិនជីវិតអមតៈអត់ងាប់ទេឯងណងៃជីវិតអត់ងាប់ឯងណាខ្ញុំទៅចូលបន់គេដូចថាគ្នាអ្នកខ្សត់អ្នកក្រតែគ្នាបវេបវ៉ាធ្វើបន់ផ្កាអញ្ចឹងយើងត្រូវតែយកលុយយើងធ្វើផ្កាមួយដើមទៅយកទៅចូលគេទៅដឹងថាក្រធ្វើបន់ទៀតគេសន្សំបន់ទុកណាសំស្អីសំលុយគ្រាន់ដល់ជាងសំបន់ហើយឯងប្រងទៅណាទៀតអីអាខំទៅណាទៅទីលុយបាទអឺអាខំបាទមកអាយហៅបិទតែគ្នានៅជាមួយហៅឲ្យមានសុជីវធម៌អឺក្មួយក្រឹមក្មួយអីទៅអត់ទេសាច់ឈាមឯងអញ្ចឹងណាក្មួយអាមានអមមានញ៉ាំអីនៅអីញ៉ាំអានេះតែបាយកកកទុយច្រើនរួចមានហូបអីនៅខ្ញុំញ៉ាំបាយកកឲ្យអមគាត់ស៊ីកាទៀវពុកមិញអញ្ចឹងបាទកាទៀវស្ដាយលុយអើអូយអើអញមកបាយកកមើលអស់ទោះសាច់ឃើញហើយចូលដៃពះខ្លួនឯងចូលក្នុងពោះខ្លួនឯងសោះនេះស្ដាយលុយនេះមួយចាន20000អញស្ដាយអញទុកលុយចោលកាអស់ទោះមើលអាចជាអាណាចិពាក់ខ្លះខែហ្នឹងអាណាសងយឺតសងលឿនឯងត្រូវរឹបអោសរឹបអោសគួយអូគួយគួយអើយឲ្យចេះយកយកយកឯងគួយឯងឯងហឺហាសិតតែខ្សែកកវល់ខ្ញុំសំបីតាម៉ាលីមហូតណាខ្ញុំមិនពាក់ឯខ្លាចវាខ្ចោលមកវាសឹកអើយខ្លាចខ្ចោលខ្ចោលសឹកខ្លាចខ្ចោលសឹកឯងនេះកើតមកតាំងពីតូចម៉ែឪចេះបដែបដៅទេអីវាបានមិនចេះធ្វើបន់ហ្នឹងម៉ែឪគាត់បដៅមួយឪពុកម្ដាយជាសិទ្ធិរបស់គាត់មើលឯងមើលមើលណាណាចាពាក់ខ្លះលិខិតឯងកុំអានទៅបន់ស្ដាប់សិនលិខិតចំពាក់បំណុលថ្ងៃ3ខែ14យាមដែរអាណាខែមាន14ខែ10ខែ102000 2200 2000ស្អីគេហើយអានមកតែក្មួយក្រឹមលេខ2ហើយលេខ0ហើយលេខ2ហើយលេខ3អើយ2003 2033នៅក្នុង2023 23ណាគេណាចយចំពាក់5លាន5លានណែឯងគ្នាជាពាក់ច្រើនចឹងមិនបាច់យកការយកងាយអីទេឯងឯងកុំចេះឯងកុំចេះ2ឯងចាំតែស្រួលមីក្លីនហាហើយក្មួយអានឲ្យកាទៀវដាច់គាត់ថាចឹងគាត់ថាមីក្លីនដាក់ចឹងបានបានបានមីក្លីន6លានខ្មែរវាសងបានហើយ
អត់តបានសងម្រៀលទេស្ពឹកស្ពឹកហ្មងខ្នែខ្នែទៀត10លាន10លានវាសងបានហ្មងអត់តបានសងម្រៀលទេអ្នកខ្ចីច្រើនអញ្ចឹងយើងចោះការខ្លះទៅអត់ចោះទេមានអាកាត់ថែមឯងកុំចេះហើយណាទៀតអាកុកអាអាកយអាកយមានឈ្មោះអាកយអើអាកយហ្នឹងឯងអាកយត្រូវមែនត្រូវមែនអាកយឪវាឪឪអាកយឈ្មោះអាកយ3លានអត់ទាន់បានសងទេអាហ្នឹងបានខែហើយ3ខែទៅគិតទៅការប្រាក់វា6លានងាប់ហើយអញដូចអាយនេះអាយមួយទៀតអាផែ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 ណាកាផែកាផែស្រីផែអាស្រីផែកាផែប្រៃទៅងាប់អ oh. ស្រីផែមិនស្រីភីស្រីភីស្រីផែខ្ញុំខ្ញុំវាអត់ចេះសោះស្រីផែនឹងវាមុនវាលើកវាលើកខាត់ប្រាប់វាហែខាត់ប្រាប់ហែហើយវាបងវាធ្វើការនៅខាងក្រសួងកាយសម្បត្តិខាយសម្បត្តិហើយហើយឲ្យវាតកែតែឲ្យវាតកែពងតែពងតែម៉ានម៉ាន5លាន5លានយកធ្វើប៉ុនប្តីអូយអាយឯងមិនបាច់យកទេចូលប៉ុនគ្នាត្មងទៅហីម៉ាយហែហើយមួយទៅសាក់ខំមួយនេះសាក់ខំអូអាស៊ីមពីហាអាស៊ីមពីអាស៊ីមពីស៊ីមពីស្អីគេស៊ីមពីស្អីគេស៊ីមពីអានឹងលើបានក៏បានក៏បានទូទូសាប់វាអាស៊ីមពីស៊ីមពីអូអញ្ចឹងជាពាក់6លានគិតដល់ការប្រាក់9លានអត់ការទេប្រហែលខែអត់សងឯងទៅប៉ុនក៏ទៅទៅណាអាកំតាឥឡូវនេះឯងគិតដោះស្រ័យម៉េចហៅវាឲ្យមកសងលុយតាណាបាទបើខែហ្នឹងមិនសងទេអញរឹបអោសអាណាមានគោយកគោអាណាមានជោគយកជោគអាណាមានកដុលអញយកកដុលទៀតអើយឲ្យចេះសន្តោសខ្លះទៅខ្ញុំឃើញមុខឯងនេះខ្ញុំចង់តលែងឯងនេះណែណែមានបានទុកឲ្យណាទុកឲ្យឯងនេះហីខ្ញុំមិនចង់បានទេហត់ញើសឈាមគេទាំងស្រស់ទាំងស្រស់ហើយគិតបាទហើយពួកហ្នឹងពួកហែងដឹងលឺយកលុយតោះអប់ទៅទៀតហ្មងខ្ញុំអត់ធ្វើបាយឲ្យឯងហើយស្អីស្អីស្អីឯងអញអើយរាជការបានតបំណុលគេរួចទេលោកអូយបងឯងនិយាយអញ្ចឹងថានិយាយបងឯងដឹងឥឡូវដឹងរកអីធ្វើអីខ្ញុំពិបាកចិត្តចាំងាប់ធំទេដកនៅតែប៉ុណ្្នឹងណែស្រូវសែនេះក៏ធ្វើវាមិនបានទៀតពិបាកអត់ការលុយណាមែនណាម្នាក់ម្នាក់គួយល្អួរដូចខ្មុំឡងបាច់ចៃនេះហាឡំម៉េចនេះបងមកថាមិនដឹងរកលុយណាសងគេនេះរកលុយអីដល់ថ្ងៃហើយណាចាមិនដឹងទៅរកណាឥឡូវធ្វើមិនដឹងសួរលុយនឹងដឹងអាស្រូវងវាលក់អត់បានទៀតចាចាអូសើវាហៀងថ្ងៃណែថ្ងៃយាយពីអញអូថ្ងៃណាត់ចាណែមែនចាណែមែននេះនឹងបដោយចុះអូយអីយូថ្ងៃណាណែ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 វាអញអត់មានលុយសងគេទេមានលុយហេខ្ញុំធ្វើម៉េចបើអត់លុយខ្ញុំអត់លុយដែរហ្នឹងអូជុំគ្នាល្អណាហាគុំក្បាលគ្នាល្អណាស់ឡាមើលប្រភោមួយសៅជំរាបសួរចាលោកសុថៃអូសួរលោកសុថៃកុំគួយចិត្តពួកក្រកុំនេះហីគាត់ហែងញ៉ាំមុខដូចរូបក្នុងដុល្លារអញ្ចឹងហែងញ៉ា
អូអាស៊ីមអាស៊ីមពីហ្នឹងបងអាហ្នឹងអញហេតុអីបង3ខែអត់សងលុយអញអាស៊ីមពីដូរឈ្មោះអគឺចេះទេស្រូវលក់អត់ដាច់លក់ជ្រក់ក្រុងជ្រក់អីអស់ហើយឡានមកគេថាគេអត់ទិញវិញវាមិនដែលឡានមកទិញទេមនុស្សមកទិញអើមនុស្សហ្នឹងតកែគេមកទិញហើយដល់ពេលគេថាអូអត់យកស្រូវហ្នឹងវានៅសើមពេកគេហាសិនណែដោះស្រ័យឯងដោះបន្ទុកចាត់ការកុំឲ្យចាត់ការអានេះចឹងណានេះតែយកលុយឯងឯងអីទៅដាក់ថ្មីទៅបើកអូយអូយខ្ញុំរៀបខ្ញុំសំលុយបាន3លានអីហ្នឹងខ្ញុំសំលុយបាន3លានអោសងអ៊ំហើយអ៊ំឯងមើលលេងខ្ញុំក៏មូតទឹកដល់ជាន់ទី5ហើយម៉ូតូជីឡើងទៅបុកខ្ញុំដល់លើហ្នឹងឯងនិយាយដោះបន្ទុកអាក្រឹមឲ្យចាត់ការអាហ្នឹងមួយទៀតអាហ្នឹងមើលដៃអលង្ការអូយអូអាយអូយអញឃើញមកអានេះអញឃើញមិនទាន់វាយទៅផងអូយហែងអ្នកអាមួយនេះបាទខ្ញុំលុយអញយកទៅណាបាទលុយយកដាក់ថ្មិញយកលុយថ្មិញឲ្យដាក់បានអានដាក់ឲ្យកូនចៅអ៊ំវាយខ្ញុំបាក់ទៅវិញអត់មានដាក់ទេអាហ្នឹងពុកហើយចាត់ការឲ្យចាត់ការខំបាក់អត់ថ្មិញទៀតឡើយហើយបងអើអាយប្រយ័ត្នញ៉ៃហើយបាទហើយបងអើអ្នកមានសូវប៉ុន្មានឯងកាងអាអ្នកនៅជាមួយក្រហ្នឹងហ្មងមើលមកអីវិញនេះខាងដងក្រាំងយ៉ាងហ្នឹងលុយអញយកទៅណាលុយខ្ញុំថាខ្ញុំសងហើយប៉ុន្តែដល់ពេលលោកទៅអើយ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 វាយដល់អស់សក់ហើយបងអីថៃអូខ្ញុំស្មាគាត់បោចសក់ខ្ញុំអូយខ្ញុំជាប្រឹតចាត់ការនឹងអឺអសចាត់ការនឹងទៀតហ្នឹងហើយអើយនេះលុយអត់សមប្រភោយកពំពោគ្រឿងអលង្ការណាហើយអាកុំចាត់ការគ្រូក្រពាក់សើគ្រឿងអលង្ការកាលបាត់សងកាលបាត់សងកាលបាត់សងតែមានខ្ញុំសងអីអត់ទាន់មានចាត់ការបើមិនសងស្អែកទេមានស្អែកយកហ្នឹងអើនេះកាផែកាផែអញនិយាយរឿងលុយហ្នឹងអញដឹងព័ត៌មានទៀតយកលុយទៅធ្វើបន់ប្តីសល់សល់រាប់ម៉ឺននេះមានណាលោកសេដ្ឋីខាតណាស់អាប្តីងាប់ខ្វេះកាក់ពីខ្លួនបានពីត្រឹងទៀតចេះតែនិយាយឲ្យខាតអ៊ំនិយាយចឹងខាតទេអ៊ំនិយាយចឹងងាប់គ្នាឡើយអ៊ំអូយខ្ញុំថាសងដែរតែប៉ុន្មានថ្ងៃនេះខ្ញុំឈឺខ្ញុំមានអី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 អញអញថើបងប់អីអីបើឯងហ៊ានថើបតិចជាតិស្ករឡើងស្អីប៉ុនម៉េះស្អីក៏ជាតិស្ករនាងគុញគុញល្បីហ្នឹងល្បីលុយកាសងលុយកូននេះម៉ែលុយចាំពេលមានខ្ញុំឲ្យតើបានមានចិត្តមានហើយអញបើកមាត់ងប់លើនោះម្នាក់ម្នាក់យកលុយអញទៅហ៎ហើយនៅផ្ទះចិត្តគ្នាដែរបើសង់ស៊ីជាមួយគ្នាសង់ការនៅរៀនធ្វើឯងកាមជាមួយដឹងតអណ្ដតអាមទឹកសត្វក្រមួយគ្នាសោះហ្នឹងអត់មានមនុស្សចេះណាទេអាខំអញជាអត់ដែរតែងពាក់ស្បែកជើងមិនដែរពាក់ល្អខោអញទៀតសត្វតកាត់គេកាត់រាប់រយអញសុកចិត្តទិញខោជជុះស្លៀកដើម្បីយកលុយដើម្បីអីដើម្បីឲ្យលុយអញកើនហើយយកវាវាខ្ចីលុយអញវាអត់សងអញវាធ្វើខ្លួនអំមានដូចអំឯងអំឯងអាចដាក់ទៀនឲ្យពួកខ្ញុំខ្លះៗបានតើបានឯងបាត់ពួកឯងដាក់ទៀនណា
អ៊ំអ៊ំលះខណ្ឌកាស្អែកស្អែកបាទនិយាយរាប់កា5ក្បាលឡើង6ក្បាលបើមិនសងលុយអញណាអញរឹបអូសអញប្រាប់អញរឹបអូសជួយអ៊ំបើអ៊ំរឹបអូសខ្ញុំបានអីនៅអើយអើយអើយថៃអាម៉ៃញ៉ាំទាត់ញ៉ាំថៃទាត់អាចាត់ការឯងបើមកជួយទៅបងប្អូនយើងតើអញខ្លាហានម៉ែបានទៅនៅជាមួយអ្នកមានធ្វើឯងណាអឺតែអ្នកភូមិដែរផ្លិចឯងផ្លិចអស់ហើយផ្លិចតែអត់ដូចគ្នាហ៎តែឯងមូតែតាមមុនលួចជីកទៅលងស៊ីអស់គ្នាហើយអញដឹងតើហើយមិនអត់ចេះជួយគ្នាចឹងហើយមិនខំជួយនិយាយគ្នាទេដឹងហើយតែមិនបោកសក់អីឡងលួយគីលុយគេអញ្ចឹងចាំឲ្យសំដែងឲ្យគុកកាងសម្បងឯងជួយជួយអំបោគាត់ទៅណាអំបោគាត់ទៅថាងាត់ដល់គ្នាគ្នាអ្នកអត់អីចឹងណាត្រូវលះបងលះបងអីឡានអញ្ចឹងទៅហើយជាពាក់លុយគាត់ទាំងអស់ហើយគ្នានេះហ្នឹងអញមកជាពាក់ដែរណាណែកាប្រាក់អានេះទុំមិនចេះជួយគ្នាទៅចុះគាត់កាលើបំណក់ខ្លួនដើមទៀតកាឲ្យគាត់លើដើមទៅជួយតិចទៅនៅជាមួយគាត់ឆ្កឹះគាត់តែតិចតិចទៅចេះជួយប្រាប់អូមើជួយចេះទៅទៅអញ្ចឹងទៅណាថាអំអញលុយច្រើនហើយអំអញទៅធ្វើបិទភ្នែកបិទភ្នែកខ្លះទៅគុំហើយជាពាក់តិចតិចអញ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 ចង់អញចង់អញចង់70 70 80លានណាអូច្រើនជាងយើងទៀតអាយល់អារម្មណ៍ហ្នឹងគួរយល់ហើយគួរយល់តែក្រពេលអញ្ចឹងនិយាយពាក់មិញអញបងគាត់ងាប់ឯណាអើហើយជើនេះការបាន់បាន់ងាប់បើបាន់រហូតដែរហ្នឹងឯងបាន់មកជួយនិយាយគាត់ថាអូមួយចេះទៅអាក្រុមអីជួយរកធីហ្នឹងក្រុមណាពួកយើងសុទ្ធតែស្កស្កគ្នាទេហើយសុខមួយគ្នាទៀតអាយហើយអាយអាយុ60ឆ្នាំដូចណែហ៎ចឹងអញច្នើហើយច្នើអីអានេះក៏ពុកម៉ាក់ដែរនេះមិនលលីលលើអញ្ចឹងអញ្ចឹងខ្ញុំវល់វល់ហ្នឹងនេះនេះឥឡូវនេះស្គាល់នេះហ៎អកុយអកុយពុកម៉ាក់ហ្នឹងពុកម៉ាក់ខ្ញុំតាស្គាល់មួយអញដែរហ្នឹងមកភ្លើអញ្ចឹងណែយើងជួយគ្នាតែយើងក្នុងភូមិគាត់ខ្ញុំខ្ញុំស្គាល់ម៉ាក់អីជួយតាមមិត្តភាពអាបានបានបើមិនបានទេហើយត្រៀមលុយទុកសងគាត់ហើយទៅថ្ងៃទៅធ្វើម៉េចឲ្យទៅជួយអើនិយាយដល់អត់និយាយហ៎ក៏បានគាត់ដែរទៅលុយសងគាត់គាត់តែនេះតាគេនិយាយគាត់ឲ្យយើងលើកទឹកចិត្តហ្នឹងណាអើតែទៅរកលុយសងគាត់ទៅស្អែកមកអត់មានលុយសងនឹងងាប់ទៀតឡើយហ៎ប្រាក់ក៏បងថងក៏ដាច់អត់ទេថងចងឲ្យជាប់ប្រាក់តាយកទៅហើយត្រូវមកបងឲ្យសេដ្ឋីផ្លោយហាអកំអំអើយអើអំអញដេកអត់លួយយំមិញហាណែអាយើយជូនបនផងឯងឯណាបនខ្ញុំជូនបនបានប្រមាណបើជូនបនផងបាទបនគាត់សំខាន់នេះអំយកមកញុំលុយសពអក្រក់ណាឯងអខខ្ញុំសាប់អីគេអូមយបើឯងគេឲ្យឯងក្ពើស៊ីបើខ្ញុំមានប្រសាសន៍ទៅអូមឯងកុំខឹងខ្ញុំហ៎ទៅខឹងអីអូខ្ញុំចង់និយាយទេអូមនេះមានប្រសាសន៍មកក្មួយនិយាយអញអាចជួយឲ្យបានអញជួយទេមិនជួយខ្ញុំទេអូមខ្ញុំយប់សពដេកមកផាំងទៅបិទភ្នែកឃើញមកផាំងទៀតឃើញបិទភ្នែកស្រមៃក្នុងដៃស្រីស្នាមអូឯងយប់សពស្អីយប់សពឃើញអូមប្រុសដាច់ក្បាលអាយ៉ាបបណោអត់ល្អឯងឯងគួរទេនឹងក្បាលនឹងក្បាលខ្ញុំយល់ហើយយល់សពខ្ញុំឃើញអូមឯងខ្លួនអូមឯងតើចូលឡានហើយក្បាលអូមឯងតើញឹមពេញភូមិអូឯងខ្លួនចូលឡានក្បាលក្នុងឡានដែរអ្ហាឯងណា
យោសប់អញ្ចឹងມັນល្អទេណាយោសប់មានរាសីគេហៅប្រមាថាយើដាច់ក្បាលឡោមដាច់ក្បាលណាក្បាលជាប់ខ្លួនណាឯងត្រូវអស់ជីវិតណាអ៊ំម៉ាបើមិនរកលោកជួយទឹកទេអ៊ំឯងរកឲ្យប្រដោះគ្រោះធ្វើមិនខ្មួយបាទធ្វើមិនទៅហៅហៅគេមកទាយមកទូទាយមើលអញជឿអញជឿឯងអាគុំសំមកយោអ៊ំឯងអត់ជឿទីប្រយ័ត្នគ្រោះណាណាលុយរាប់រយលាននេះគាត់ប្រាប់ទេវាមិនដែលឡាអញទៅវាមិនដែលអាណាដាច់ក្បាលឬបើទៅហិចគេជាប់ឯណានឹងក្បាលអញនឹងឲ្យបើតែយុសបមកឥឡូវខ្មួយឯងមានស្គាល់អីណាឯងហៅហៅណាទេគ្រូឯណាទេអត់ចេះខ្ញុំទៅហៅហៅមកឥឡូវហៅមកបើឆុតអានឹងចាំអញគេទៀតអញដូចមកខ្ញុំជឿឯងខ្ញុំជឿឯងឯងត្រូវតែជឿខ្លះអាគុំសុំមកយកដូចខ្ញុំនិយាយឲ្យនិយាយទៀតឯងត្រូវតែរកគេមកមើលជើងធ្វើឯងដោះគ្រោះមួយណាដើម្បីឲ្យឯងជីវិតអាយុវែងមិនហៅដោះគ្រោះអញគាត់ពិបាយណាដោះគ្រោះនោះប្រមាថមែនអូអឺសួរមានសួរចាលោកគ្រូថៃថៃស្គាល់តើគួយមកបនសងគេរួចដែរហ្នឹងពាក់ដែរនេះពាក់ដែរហ៎មកយ៉ាងការសងអាតាឯងថៃខ្ញុំឲ្យយកឲ្យយកអញមកឲ្យគេទាលុយនោះឯងបើថាងអាហ្នឹងសងចាត់ការអាតាហ្នឹងមើលណែលោកលោកគ្រូគ្រូខ្ញុំយកមិញយកសពឃើញលោកសិទ្ធិដាច់ក្បាលអញ្ចឹងហ្នឹងហើយហើយត្រូវមិនខ្លះមិនខ្លះណែតាមប្រាប់តាមទូរស័ព្ទអញ្ចឹងចាលោកគ្រូធ្វើម៉េចធ្វើម៉េចត្រូវសែនពេលណាម៉េចត្រូវធ្វើម៉េចអស់ប្រមាណអស់ទៅឲ្យតែជីវិតប្តីខ្ញុំរស់ហ្នឹងហើយជប់លៀងគេចាញ់ទៅហីហាគេថាជប់លៀងហីជប់លៀងអស់លុយអញទៀតអញចង់មកបំផ្លាញហឺលោកអញតន់ស្រងផងអញជប់លៀងមើលមើលដៃគាត់មួយនេះមើលសុំមើលដៃទីមើលលាដៃសុំមើលដៃលាដៃឯងសុំមើលដៃតិចលោកសថៃអត់ទេដកដៃនោះទៀតគ្រោះនឹងគៀនគៀនអន្តិចនឹងដាច់គ្រោះនេះគ្រោះជីវិតឃើញអីងាប់ហ្នឹងធ្វើមិនធ្វើមិនខោណែគ្រាន់តែប្រាប់ទេណាអានទឹកឯងយកសពម៉ោងហ្មងខ្ញុំមើលសពម៉ោង4ជិតភ្លឺ4ជិតភ្លឺបាទចង់និយាយអា4ហ្នឹងប៉ុន្តែនាទី4គត់បងបួនគត់ហ្នឹងដាច់ក្បាលទៅផ្ទះបាញ់ហ៎អីអាម៉ោង4ម៉ោង4ហ្នឹងផ្ទះបាញ់ហ្មងនិយាយលេងយីណែលោកគ្រូឥឡូវជួយតែធ្វើម៉េចធ្វើម៉េចធ្វើម៉េចជួយធ្វើម៉េចចង់ចែខ្ញុំគ្រាន់តែប្រាប់ទេណាអឺគេហៅថាបន្លាយពេលអត់អូយអត់អូបន្លាយទេគាត់ប្រាប់ថានេះទៅមានលុយមានកាក់ទៅចាយចាយគេទៅធ្វើបន់ទៅដាក់ទៀនអត់អត់អត់តិចងាប់តិចងាប់ឯងងាប់មែនអីឯងចង់ងាប់ឯងមិនបាច់ដាក់ទៀនទេឲ្យងាប់ផ្ទះបាញ់ហ្នឹងទៅទៅជីវិតថិតនៅលើខ្លួនឯងខ្ញុំមិនដែលកាច់ដាក់ឯងទេណាគ្រោះក៏លោខ្លួនឯងសំណាងក៏លោខ្លួនឯងជីវិតក៏លោខ្លួនឯងដែរខ្ញុំអត់ដឹងទេអ្នកក្រអ្នកសុទ្ធទេណាខ្ចីលុយមិនបាច់យកមិនបាច់អីលុយឯងខំហោះលុយខំហោះអើយអូនផ្នែកបន្ទោព្រឺតព្រឺតមកឯដឹងផុតពីម៉ោង4ផ្ទះបាញ់ងាប់ហ្មងអូគេមកហើយអារឹមគេយល់លុយមិនសងអូមអាយតាមិនស្រួលងប់ងប់កោមកដើម្បីជីវិតកុំមកខ្ញុំគាត់ប្រាប់ឯងកុំច្បាស់ហ្មងច្បាស់ហ្មង
ទៅមកមកអូចាអូអ្នកសុកអ្នកភូមិមកច្រើនម៉េចមកមកមកកុយបងអើយស៊ីពីបងបានណាបងបានណាមកមក3 40 40អមដាច់មកបត់លើអស់ខ្ញុំសងលុយអេកុំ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 អត់ទេគយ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 ចុះមួយគយចុះមួយឯងទៅឯងបានឯងទៅឯងបានចាំបោលុយម៉េច10លាន10លានចាអមអមឲ្យអមសងលុយសំសងទៅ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 មួយមនុស្ស10លានណាឲ្យអាចថែមទៀតថែមទៀតសងអមឲ្យអត់ចង់ឃើញបងអញណាមកចង់នៅតែតាមម៉ងយកហើយយកម៉ងយកម៉ងយកហើយខែចាំអត់ចូលអមនិយាយនេះថ្ងៃហ្នឹងគាត់មិនហ៎អញចូលទេបបពីទៀតអមមកពីទៀតពីទៀតអអានេះមកឲ្យបានលឿនបងបានចាចាចាអញយកថែមគុំគុំអញបើឯងហៅឲ្យអញហើយឡែកឃើញមុខអញហើយបងនេះតង្ការទាំងដើមបងតង្ការទាំងដើមគាត់ត្រូវបរិច្ចាគបើមិនចេះតែអញងប់អញ្ចឹងផ្ទះបាយអញងប់ដល់ចង់និយាយថាខ្ញុំទៅពាក់បំណុលណាខ្ញុំសងវិញតង្ការទាំងដើមអត់ទេអញអត់យល់ទេអញថែមឲ្យវិញតែអញ្ចឹងតែខ្ញុំយកខ្ញុំងប់ហ្មង355នេះ355ហើយចង់អញយកលុយខ្ញុំវិញហ៎អញមើលនេះបាននេះខ្ញុំឲ្យទាំងអស់អត់ទេទេអញអាចទៅមិននេះតែប្រមាណលៀនណាស់ណាអញខែមអូយផ្ទះឡាក់នោះមិនមិនមិនយើងអាក្មួយក្មួយអាកុំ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 នេះគាត់កុំអាណិតអាណិតគាត់កុំថោខាខោខាញ៉ៃញ៉ៃទុកឲ្យគាត់មានជីវិតផងឬនៅអីចុះឯកសារហើយចោលចោលចាស់ស្ងៀមចាស់ស្ងៀមចាំអត់យកខ្ញុំទេចា358ហើយไปหาไปอ่ะไปหาไปอ่ะมาจังจังខ្ញុំទៅវិញនៅស្ងៀម4គុតអូ4គុតកុយកុយកុយចុះកុយចុះយេផត់បាត់ផត់ផត់ចាំងចាំងពាក់អញអញបរិច្ចាគទៀតអីរៀសស្អីអញឡើងទៅវិញអីខ្ញុំទៅពាក់ហ្មងខ្ញុំទៅពាក់ហ្មងហើយអឺ7 10លានផតហើយនឹកគឺផតហើយសិនជួយផតហើយវិញយកមកគេអត់មកយកហើយ40លានអំខ្ញុំ10លានអំខ្ញុំ10លានអញឲ្យថែមទៀតអំឯងឃើញអត់តែជឿទេឃើញជឿអត់ឃើញផតទេផតអញខ្ញុំយកឯងទៅពេទ្យទៅមើលໄຂលោកឯងទៅសៃប្រសាពេទ្យណាទៅពេទ្យណាណាពេទ្យណាទៅពេទ្យស្ម័គ្រចិត្តចាអញរួចផុតហើយអូអមអមអមឯងខ្ញុំខ្ញុំតកាទាំងដើម2 10លានហ្នឹងអញយកមកនេះខ្ពើមកនិយាយចែបងប្អូនកូនក្មួយទាំងអស់គ្នាប្តីខ្ញុំគាត់កំណាញ់ខ្ញុំថាបើអ្នកក្រខ្សត់មិនបាច់យកការប្រាក់ទេចាឲ្យតែអមស្រីបានព្រើលោកសើធ្វើបន្លែធ្វើអីបានសងតាមតាណើមកបានខ្លះសងខ្លះអញ្ចឹងទៅចាចាបបប្តីខ្ញុំមិនចឹងគាត់កាត់ណាស់កំរីហ្នឹងជាតិជាអក្រក់គ្មានណាជាងអបមត្តយីហ្នឹងហាហើយខ្ញុំមិនជឿទៅសើមឯងចឹងនៅគាត់កើតដែរមែនតើជឿដែរឆ្លាស់ភេងហ្មងជឿដែរណាជឿឆ្លាស់ភេងសំខាន់ណាយើងធ្វើបុណ្យហើយធ្វើទានចារកបានពីអ្នកមានមកចិញ្ចឹមអ្នកក្រអញ្ចឹងគេហៅថាកាយគេហៅថាផ្ដល់ទៀនទៀនតើក្រទៅយើងបានប៉ុនតែថ្ងៃក្រោយហ្នឹងអូម៉ៃទាការប្រាក់គេសាហាវពេក
ថ្លៃអើអ៊ំចាំអ៊ំចេះប្រាប់ដែរនឹងថាកុំពេកកុំពេកអ៊ំឯងពួកពួកអាណាចេះវាច្រើនតែហ៊ានបាទវាហ៊ានវាហ៊ានអ៊ំឯងហ៊ានដែរនឹងចឹងអ៊ំឯងថ្ងៃក្រោយប្រាក់ច្រើនបងធ្វើទៀនខ្លះទៅការប្រាក់ច្រើនហ្នឹងបានតែមួយខែពីរខែប្រាច់បាត់ហើយអ្នកមានរក្សាស័ក្តិដោយសម្ពុតពត់ពីក្រៅអ្នកប្រៃរក្សាស័ក្តិដោយសពើពឹងសម្បាហ្នឹងចឹងដែរនឹងអរគុណណាស់បងប្អូនពួកអរគុណចាអរគុណណាស់អំស្រីអរគុណណាស់នេះក៏បានខ្ញុំវិញណាអរគុណគាត់ដែរអរគុណបងក្រៅអរគុណពួកសថានគាត់ឈួតបងដងប្រពន្ធគាត់ជាបើទេប្រព្រៃគាត់អត់ទៅមកទៅមកហ្នឹងហើយបាទបាទរឿងកន្លែងសិនបាត់ចាប់តែមកនេះរកកុសឆ្កងបើក្រុមខ្ញុំបាត់សំដីទៅវិការកុសឆ្កងត្រង់ណាមសំរុំសំមានថាខាងតែពីទុះដល់ក្រុមខ្ញុំបាត់